តែអ្នកជឿទេថារបស់ដែលអត់ប្រយោជន៍ដែលយើងមើលរំលងហើយពេលខ្លះក៏អាចយកទៅបោះចោលផងប៉ុន្តែគេបានកែច្នៃវាខ្លះទៅជារបស់ប្រណិតដែលមានតម្លៃថ្លៃកប់ពពកបងប្អូនអ្នកគ្នាតើដំណើរការមួយនេះនឹងប្រព្រឹត្តទៅបែបណាតោះទៅតាមដានជាមួយខ្ញុំបងប្អូនអ្នកគ្នាមានដំបូងគឺជាការជ្រើសរើសសម្បកខ្យងសម្បកខ្យងដែលត្រូវបានជ្រើសរើសគឺជាសម្បកខ្យងដែលមានសភាពរលោងនិងមិនមានភាពខូចខាតបន្ទាប់មកសម្បកខ្យងទាំងនោះត្រូវបានកាត់ជាផ្នែកជាផ្នែកហើយកែច្នៃទៅតាមប្រទេសប្រហែលជា3សង់ទីម៉ែត្រតបយកបន្ទះដែលកាត់រួចនោះយកមកឈូសហើយនឹងប៉ូលាវាឲ្យបានស្អាតដើម្បីជំរះកន្លែងណាដែលកពកចេញបងប្អូនបងប្អូនគ្នាហើយគេមានម៉ាស៊ីនរបស់គេតបមកសម្អាតមួយតង់ទៀតដោយគេប្រើម៉ាស៊ីនមួយនេះដើម្បីឲ្យបន្ទះខ្យងរបស់យើងคล้ายទៅជាបន្ទះស្ដើងប្រៀបបីដូចជាกระดาษអញ្ចឹងបងប្អូនបងប្អូនគ្នាបន្ទាប់ពីបានបន្ទះខ្យងដែលមានសភាពស្ដើងដូចជាกระดาษហើយគេយកទៅដាក់នៅក្រោមដែកបន្ទះបែបនេះដើម្បីដាក់ចូលទៅក្នុងឡមួយនេះដើម្បីពត់វាឲ្យបានត្រង់ល្អតែម្ដងដោយសារតែកម្ដៅធ្វើឲ្យបន្ទះខ្យងរបស់យើងត្រង់មានសភាពត្រង់ល្អបូករួមជាមួយនឹងការសង្កត់វាហើយធ្វើឲ្យសម្បកខ្យងទាំងអស់នោះប្រែក្លាយទៅជាត្រង់ល្អតែទាំងអស់តែម្ដងអ្នកកែច្នៃរបស់យើងពោពេញទៅដោយទេពកោសល្យចាប់ផ្ដើមរើសសម្បកខ្យងទាំងអស់នោះតម្រៀបចូលគ្នាហើយប្រែក្លាយទៅជាផ្ទៃกระดาษមួយដ៏ធំតែម្ដងបន្ទាប់មកយកសម្បកខ្យងដែលគាត់បានតម្រៀបនោះយកចូលទៅក្នុងម៉ាស៊ីនមួយប្រភេទទៀតដើម្បីឲ្យគៀបហើយនឹងផ្ដល់កម្ដៅយ៉ាងខ្លាំងដើម្បីឲ្យវាចូលជាសាច់តែមួយតែម្ដងបងប្អូនអរគុណគំនូរដ៏ស្រស់ស្អាតត្រូវបានគូរឡើងនៅលើกระดาษដើម្បីធ្វើជាពុម្ពហើយបានកាត់វាជាផ្នែកតូចៗដើម្បីបិទទៅលើសម្បកខ្យងទាំងអស់នោះនៅពេលក្បាច់រចនាត្រូវបានគូរបញ្ចប់ហើយគេចាប់ផ្ដើមយកសម្បកខ្យងដែលត្រៀមរួចនោះយកមកលាបកាវពីលើបន្ទាប់មកបានបិទនៅក្បាច់រចនាដែលគេបានគូរហើយនៅលើกระดาษនេះដើម្បីធ្វើជាពុម្ពវាតែម្ដងបងប្អូនអរគុណការកាត់ដោយប្រើម៉ាស៊ីនបែបនេះគឺជារឿងមួយដ៏ស្មុគស្មាញខ្លាំងមែនទែនហើយមានការប្រុងប្រយ័ត្នខ្ពស់បើសិនជាមានការខុសឆ្គងតែបន្តិចសម្បកខ្យងទាំងអស់នោះនឹងត្រូវប្រែក្លាយជាអត់ប្រយោជន៍ទាំងអស់តែម្ដងមានតែទាមទារអ្នកដែលមានជំនាញច្បាស់លាស់ក្នុងការកាត់វាចងប្រែក្លាយទៅជារាងរូបរាងដែលតាមតគេអាចចង់បានបងប្អូនអ្នកគ្នាមានក្បាច់រចនាដ៏ស្រស់ស្អាតវិចិត្រតែម្ដងបងប្អូនអ្នកគ្នាគេធ្វើបែបនឹងរហូតទាល់តែគ្រប់អ្វីដែលគេចង់បានបន្ទាប់មកគេយកកសែងដៃមួយយកមកគ្របពីលើវាបន្ទាប់មកចាក់ទឹកពីលើវិធីសាស្ត្របែបនេះគឺធ្វើឲ្យខ្យងទាំងអស់នោះបានរបូតចេញពីគ្នាដោយសារតែវាមានច្រើនស្រទាប់ធ្វើឲ្យវាមានបែកចេញពីគ្នាហើយមានពណ៌ស្រស់ស្អាតខ្លាំងមែនទែនឥឡូវនេះគាត់ចាប់ផ្ដើមពិនិត្យមើលហើយដកយកกระดาษនឹងចេញពីស្រទាប់របស់សម្បកខ្យងហើយសម្បកខ្យងនេះពិតជាមានសភាពស្រស់ស្អាតខ្លាំងមែនទែនជាប្រអប់ដែលគាត់បានត្រៀមរួចរាល់សម្រាប់យកបន្ទះទាំងអស់នោះមកតម្រៀបជាក្បាច់រចនាល្អវិចិត្រតែម្ដងបងប្អូនអរគ្នាពីមួយដំណាក់កាលទៅមួយដំណាក់កាលពិតជាមានភាពស្មុគស្មាញនិងយកចិត្តទុកដាក់ខ្លាំងមែនទែនពីព្រោះតែយើងត្រូវតម្រៀបគ្នាឲ្យបានស្អាតបន្ទាប់មកគាត់យកក្រដាសសើមយកមកគ្របពីលើវាហើយដាក់ទៅក្នុងម៉ាស៊ីនសម្ងួតកៅនិងសម្បកខ្យងត្រូវបានខំជាប់គ្នាយ៉ាងល្អហើយអ្នកធ្វើការរបស់យើងចាប់ផ្ដើមប៉ូលាវាឲ្យបានស្អាតនិងមានពន្លឺភ្លឺចែងចាំងតែម្ដងពណ៌ភ្លឺផ្លេតដែលចេញពីសម្បកខ្យងធ្វើឲ្យប្រអប់មួយនេះកាន់តែស្រស់ស្អាតនិងមានតម្លៃបន្ទាប់មកគាត់បានបាញ់ស្ប្រេដើម្បីបន្ថែមពន្លឺហើយវាពិតជាស្រស់ស្អាតខ្លាំងមែនទែនតើបងប្អូនចូលចិត្តវាដែរឬទេជួយខមមិនម្នាក់មួយនៅខាងក្រោមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយៗទៀតកុំភ្លេចចុច follow ឲ្យ page ខ្ញុំម្នាក់មួយផងអរគុណ